ម៉ូតមានកែពីមុខណាអញ្ចឹងបងបងដែលចង់បានប្រភេទទូអញ្ចឹងដែលអាចយកទៅដាក់ឲ្យបានបានក្នុងនេះបានអាចធ្វើការកំងអញ្ចឹងក៏បានដែរណានេះឃើញទេមានទាំងអស់តែម្ដងហើយខាងនេះក៏មានដែរគាត់យកពីរគ្រឿងបងណានេះអញ្ចឹងទូហើយនឹងក្រែខាងអូនមិនមែនថាជាងស្រុកស្រែអត់ទាន់សម័យទេឲ្យតែបងបងកំងមកពិភាក្សាគ្នាវែកញែករកកន្លែងធ្វើតបានហ្នឹងមិនមែនថានិយាយឲ្យតែព្រោះស្ដាប់ទេគឺនិយាយយើងធ្វើបានតែម្ដងហើយសម្រាប់ខែនេះគឺខ្នាត1ម៉ែត្រ8គុណនឹង2ម៉ែត្រក្បាលខែកម្ពស់1ម៉ែត្រ35ដែលខែផ្ទះគាត់ខ្ពស់ហ៎បងបងបើយើងធ្វើខ្ពស់ជាងនឹងទៀតលើអត់រួចទេណាចឹងអានេះគាត់ប្រាប់ថាឥឡូវគាត់ទៅភាសាហើយមួយចាស់អញ្ចឹងយើងធ្វើម៉េចលៃមកស្រួលខ្លួនឯងមិនទៀបពេកក៏មិនខ្ពស់ពេកតែខ្ពស់ពេកក៏យ៉ាប់ខ្លួនឯងអាទៀបពេកក៏អត់ស្អាតចឹងខែពីរនេះមើលមកសំតែម្ដងដាក់ពូកដៃទៅមើលទៅកលិបតែម្ដងណាអានេះបែបយកមកពីខាងប៉ែកអឺអឺខាងវៀតណាមណាបងម៉ូតនេះខាងវៀតណាមធ្វើហើយគំរូរបស់គេគឺគេធ្វើឈើគៀបទេយើងអត់គៀបទេណាសាច់ឈើសពតែម្ដងបងបងឃើញទេអានេះប្រើទៅប្រហែលឆ្នាំខូចបន្តឆ្នាំបន្តកូនតចៅ100